ដើម្បីងាយយល់និងបង្ហាញជូនរួមជាតិឲ្យបានជ្រាបខ្ញុំគួរតែអាននៅខ្លឹមសារនៃកិច្ចព្រមព្រៀងសហប្រតិបត្តិការនិងសម្ព័ន្ធភាពរវាងបណ្ដាបកនយោបាយនៅកម្ពុជាហើយខ្ញុំគួរតែបកស្រាយទៅលើចំណុចមួយចំនួន ដែលគួរតែត្រូវបកស្រាយខ្ញុំសូមអានទាំងស្រុងនៅកិច្ចព្រមព្រៀងនេះកិច្ចព្រមព្រៀងសហប្រតិបត្តិការនិងសម្ព័ន្ធភាពរវាងបណ្ដាគណៈបកនយោបាយនៅកម្ពុជាដើម្បីជំរុញការអនុវត្តនយោបាយបង្រួបបង្រួមជាតិឲ្យកាន់តែរឹងមាំដើម្បីប្រមូល កម្លាំងស្នេហាជាតិចូលរួមថែរក្សាសន្តិភាពស្ថិរភាពនយោបាយសម្ដៅធានាឲ្យភាពសុខសាន្តនិងការអភិវឌ្ឍប្រទេសរយៈពេលយូរអង្វែងគណៈបកចំនួន28ដែលរួមមានហើយខ្ញុំបានអានឡើងវិញចំនួន28គណៈបក ដែលគណៈចាត់តាំងកម្មវិធីបានអូទិសនាមអបាយមិញនោះទេបានសម្រេចចងសម្ព័ន្ធភាពជាមួយគ្នាបានព្រមព្រៀងគ្នាដោយតទៅ1ពង្រឹងកិច្ចសហប្រតិបត្តិការល្អជាមួយគ្នាដោយស្មើភាពស្មើសិទ្ធិគោរពនៅឯករាជ្យភាពឯករាជ្យ និងស្វ័យភាពរបស់គណៈបកនីមួយៗដើម្បីផលប្រយោជន៍ជាតិនិងប្រជាជន 2 ប្រាជ្ញាគោរពប្រណិបត្តិការពាររដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាការពារប្រព័ន្ធរាជានិយមអាស្រ័យលើរដ្ឋធម្មនុញ្ញលើកកពស់លទ្ធិប្រជាធិបតេយ្យសេរីភូមិបក ធានាសិទ្ធិមនុស្សការគោរពច្បាប់និងយុត្តិធម៌សង្គមពង្រឹងធនសាមគ្គីជាតិដើម្បីកសាងប្រទេសកម្ពុជាមួយឯករាជ្យសន្តិភាពសេរីភាពប្រជាធិបតេយ្យអព្យាក្រឹតនិងវឌ្ឍនភាពសង្គមស្របតាមបាវចនាជាតិសាសនាព្រះមហាក្សត្រ 3. ប្រាជ្ញាការពារឯករាជ្យអធិបតេយ្យនិងពូរណភាពទឹកដីនៃប្រជាណាចក្រកម្ពុជាឱ្យបានគង់វង្សការពារសន្តិភាពស្ថិរភាពនយោបាយនិងសន្តិសុខសណ្ដាប់ធ្នាប់សង្គមដើម្បីធានាដំណើរការអភិវឌ្ឍន៍សេដ្ឋកិច្ចសង្គមដោយចីរភាព និងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនគ្រប់រូបប្រកបដោយភាពសុខដុមរមនាក្នុងសង្គម 4 រួមសហការគ្នាដើម្បីទប់ស្កាត់និងកម្ចាត់ចោលនៅនយោបាយជ្រុលនិយមចេញផុតពីប្រជាណាចក្រកម្ពុជាប្រឆាំងដាច់ខាត ចំពោះឧបាយកលនិងសកម្មភាពរបស់មជ្ឈដ្ឋានណាក៏ដោយដែលព្យាយាមបំផ្លាញឯកភាពជាតិបង្កអស្ថិរភាពក្នុងសង្គមបំផ្លាញលទ្ធិប្រជាធិបតេយ្យប៉ុនប៉ងធ្វើឲ្យមានការផ្លាស់ប្ដូរណាមួយដែលផ្ទុយពីរដ្ឋធម្មនុញ្ញនិងច្បាប់ជាធរមាន 5. សហប្រតិបត្តិការល្អជាមួយគ្នាដើម្បីធ្វើឲ្យដំណើរការបោះឆ្នោតតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីភូមិបកទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិទាំងសកលនិងអសកលបានប្រព្រឹត្តទៅត្រឹមត្រូវទៀងទាត់តាមការកំណត់នៃរដ្ឋធម្មនុញ្ញ និងច្បាប់ជាធរមានប្រកបដោយលក្ខណៈសេរីត្រឹមត្រូវយុត្តិធម៌និងមានសុវត្ថិភាព
ប្រាំមួយគោរពអនុវត្តដោយស្មោះត្រង់និងយកផលប្រយោជន៍ជាតិជាធំនៅគោលការណ៍សម្ព័ន្ធភាពនិងកិច្ចសហប្រតិបត្តិការជួយគ្រប់គ្រងគ្រាមិនធ្វើការប្រឆាំងគ្នាដោយប្រការណាមួយរួមទាំងធ្វើការមិនធ្វើការឃោសនាប្រឆាំងគ្នាក្នុងពេលយុទ្ធនាការបោះឆ្នោតនិងមិនធ្វើសម្ព័ន្ធភាពជាមួយគណៈបកនយោបាយឬក្រុមនយោបាយណាដែលប្រឆាំងចំពោះដៃគូក្នុងសម្ព័ន្ធភាពរបស់ខ្លួន 7